ដំណើរជីវិតពិតជាមិនទៀងទាត់ទៅតាមកម្មវាសនាដែលយើងបានសាងអញ្ចឹងមនុស្សយើងគេឲ្យកើតមកខំរក្សាបុណ្យធ្វើអំពើល្អដើម្បីទុកជាកុសលទៅក្នុងថ្ងៃអនាគតឬក៏អនាគតជាតិទៅទៀតតែមនុស្សម្នាក់ម្នាក់វាតែងតែមាននៅចំណង5ប្រការនៅពេលដែលយើងមានប្តីមានប្រពន្ធទៅគឺមានចំណងឲ្យបងប្អូនទាំងគ្នា ចំណងប្រពន្ធចំណងកូនជារំទៅចំណងគ្រប់បែបយ៉ាងចឹងបានថាទោះបីជាក្នុងករណីដែលយើងឈឺដេកនឹងកន្ទេលងើបស្ទើរតែមិនរួចក៏លះបង់ដើម្បីគ្រួសារដែរក៏លះបង់ដើម្បីប្រពន្ធកូនដែរអញ្ចឹងណាបងប្អូនទាំងអស់គ្នាក្នុងនាមជាប្តីត្រូវមានព្រហ្មវិហារធម៌ចំពោះកូនចំពោះប្រពន្ធអញ្ចឹងទៅហើយប្រពន្ធក៏ត្រូវមានព្រហ្មវិហារធម៌ឪពុកម្ដាយក៏ត្រូវមានព្រហ្មវិហារធម៌ចំពោះកូនគ្រប់រូបបាទហើយថ្ងៃហ្នឹងគឺខ្ញុំងើបតាំងពីព្រលឹមអល់មកអត់កញ្ចក់ជូនអតិថិជនដែលជាម៉ូយចាស់នៅខាងវាលស្បូវគាត់គឺជាអតិថិជនចាស់ឥឡូវនេះយើងបានមកដល់កន្លែងគាត់ហើយពីមុនគឺយើងធ្លាប់អត់កញ្ចក់រថយន្តប្រហែលជាខ្ទង់3 4ខែហើយរថយន្ត GAC N8 តែវាមានបែកឆ្នូតឥឡូវនេះរថយន្តមួយគ្រឿងទៀតដែលគាត់បែកលក្ខណៈកញ្ចុំកាយហើយនិងកញ្ចុំជើងចាពីរកន្លែងផ្សេងគ្នាបាទបងប្រុសគឺជាអតិថិជនចាស់អញ្ចឹងគាត់ជឿជាក់លើ page តារាជំនាញកញ្ចក់រថយន្តហើយនេះជាកញ្ចក់ដែលខ្ញុំបានបង្ហាញបាទថតពីក្នុងទៅវាអត់សូវឃើញនៅកញ្ចក់នេះគឺយើងអត់ប្រហែលខែហើយអញ្ចឹងមកឥឡូវនេះយើងអត់កញ្ចក់ឡានមួយទៀតដែលវាមានបញ្ហាស្រាំបងប្អូនទាំងអស់គ្នាអញ្ចឹងដោយភាពជឿជាក់ពី page តារាជំនាញអត់កញ្ចក់រថយន្តបែបប្រេស្រាំគឺតែងតែផ្ដល់នូវទំនុកចិត្តគុណភាពសេវាកម្មជូនទៅដល់អតិថិជនបងប្អូនមើលតាមម៉ាស៊ីនអ៊ុតកញ្ចក់ឡានរបស់ខ្ញុំទៅវាចាស់ជរាណាស់ទៅហើយបិទកាវគ្រប់ទីកន្លែងតែម្ដងបងប្អូនទាំងអស់គ្នាប៉ុន្តែមិនថ្មីទេរបស់ដែលយើងស្រឡាញ់គឺយើងថែរក្សាចឹងវិលត្រឡប់មកការអ៊ុតកញ្ចក់យើងវិញនេះកញ្ចក់នេះគឺយើងធ្វើទៅវាកាត់ស្នាមស្អាតប្រហែលជា70%និងការពីកុំឲ្យវារៀលទៅមុខថែមទៀតជាមួយនឹងចំណេះជំនាញបទពិសោធន៍ជាមួយនឹងការអ៊ុតកញ្ចក់គឺខ្ញុំមើលធ្លុះមកបងប្អូនកញ្ចក់ណាត្រូវធ្វើមិនកញ្ចក់ណាត្រូវធ្វើមិនគឺយើងដឹងស្ថានភាពដឹងស្ថានភាពដែលត្រូវធ្វើកញ្ចក់រថយន្តមួយមួយហើយជាពិសេសនោះគឺយើងប្រើប្រាស់នៅប្រភេទទឹកថ្នាំដែលមានគុណភាពគឺយើងអត់ចង់ឲ្យអតិថិជនយើងមានការខកចិត្តទេចំពោះខ្ញុំគឺខ្ញុំចង់បានតែកិត្តិយសឲ្យបងប្អូនចង់ឲ្យអតិថិជនយើងប្រើទៅជាប់រាប់ឆ្នាំមិនរៀលមិនដើរហើយអញ្ចឹងបានជាខ្ញុំសុខចិត្តលះបង់លុយទោះបីច្រើនប៉ុណ្ណាក៏ដោយឲ្យតែបានផលិតផលល្អសម្រាប់អតិថិជនខ្ញុំគឺខ្ញុំអស់ចិត្តទៅបងប្អូនអរគ្នាមិនមែនចេះតែចង់បានលុយអតិថិជនទេបងប្អូនអរគ្នាសម្រាប់ការអ៊ុតកញ្ចក់មួយមួយគឺខ្ញុំយកចិត្តទុកដាក់មែនទែនសម្រាប់អតិថិជនខ្ញុំគឺនៅពេលដែលគាត់បានប្រើប្រាស់សេវាកម្មខ្ញុំហើយគឺគាត់ទុកចិត្តតែម្ដងអញ្ចឹងណាថ្ងៃក្រោយអ៊ុតហើយអ៊ុតទៀតមានន័យថាមកពេលដែលមានបញ្ហាស្រាំគឺគាត់ដឹងតែហៅយើងទៅអ៊ុតទៀតតែបងប្អូនអរគ្នាបាទកត្តាទាំងនេះឲ្យបានធ្វើឲ្យតារាជំនាញកញ្ចក់រថយន្តមិនខ្វះអតិថិជនក្នុងដៃក្នុងការជួសជុលកញ្ចក់ទេទោះបីជាការរកស៊ីបច្ចុប្បន្នមិន boost page ទេប៉ុន្តែនៅតែមានអតិថិជនគាត់ហៅទៅអ៊ុតកញ្ចក់អញ្ចឹងបងប្អូនអរគ្នាហើយឥឡូវនេះមកអ៊ុតនៅវាលស្បូវស្រាប់តែមកស្ទុះក្រោយមកបងប្រុសគាត់ call មកទៀតគាត់ថាមកពី Stop Tiger នៅអ៊ុតកញ្ចក់មួយខ្ញុំហើយគាត់បានលេខពីណាគាត់ថាបានលេខពីមិត្តភ័ក្តិគាត់បោះមកឲ្យអូអញ្ចឹងបានថាអ្វីក៏ដោយនៅពេលដែលយើងសាងកិត្តិយសសាងគេឈ្មោះមិនចេះតែចង់បានលុយអតិថិជនធ្វើដែលយកចិត្តទុកដាក់បាទមិនមែនថាដំរីជើង4វាគង់តែមានផ្្លាត់ទេអ្នកប្រាជ្ញចេះស្ទាត់វាគង់តែមានភ្លេចទេអញ្ចឹងវាមិនអាចទៅ professional 100%ប៉ុន្តែយើងធ្វើអ្វីមួយប្រកបទៅដោយគុណភាពប្រកបទៅដោយការយកចិត្តទុកដាក់ប្រកបទៅដោយការធ្វើអតិថិជនជឿជាក់នេះហើយគឺជាកត្តាដែលតារាមានអតិថិជនគ្រប់គ្រងជារៀងរាល់ថ្ងៃបងប្អូនអរគ្នាខ្ញុំមួយថ្ងៃអត់យ៉ាងតិចណាស់ក៏បាន5 6ឡានដែរថ្ងៃខ្លះច្រើនដល់13 14ឡានបងប្អូនអរគ្នាអញ្ចឹងអតិថិជនគាត់ជឿជាក់ដល់ពេលដែលគាត់ជឿជាក់អញ្ចឹងយើងអត់ចាំបាច់ខ្វល់ទេអ្វីដែលយើងសំខាន់គឺយើងធ្វើមិនរកផលិតផលនឹងឲ្យគាត់ចិត្តគាត់ដែររកផលិតផលនឹងឲ្យគាត់ប្រើប្រាស់ទៅប្រើឲ្យជាប់រាប់ឆ្នាំប្រើឲ្យមិនរៀលមិនដើរប្រើឲ្យកាត់ស្នាមមកល្អអាហ្នឹងអតិថិជនយើងគឺគាត់ជឿជាក់យើងតែម្ដងបងប្អូនអរគ្នាដោយឡាននេះគឺឡាន Tracker អញ្ចឹងអត់ហើយគឺវាបាត់ស្នាម80ទៅ90%បាទអញ្ចឹងបើចូលចិត្តវីដេអូនេះសូមជួយ like និង share page ម្នាក់មួយផងបាទកុំភ្លេច follow បាទអរគុណច្រើន។